អ្នកចុះឈ្មោះដើម្បីប្រឡងសូត្រមុខបាថៈបាថៈប្រែថាការសូត្រមុខនឹងប្រែថាដោយមាត់ប្រធេនៈមុខេនៈបាធោមុខបាធោការសូត្រដោយមាត់ប្រទេហើយមិនមានមើលសិភៅហ្នឹងគេហៅថាមុខបាថៈចឹងមានសនាម15អង្គព្រះមហាធេរៈឧបសិលៈសូត្រគម្ពីរធម្មបទដ្ឋធម្មបដគាថានិងអភិធម្មសង្ឃៈ9បរិច្ឆេទធិរៈកមណៈធម្មៈយើងពុននេះប្រធានបល័យនិងភិក្ខុបាតិមោភិក្ខុណាត្រូវដែរកិតិបញ្ញៈគណៈវិជ្ជកៈសូត្រប្រធានបល័យភិក្ខុបាតិមោភិក្ខុនៃបាតិមោកិច្ចាយនៈសូត្រភិក្ខុធម្មវិហារីកិច្ចាយនៈសូត្រភិក្ខុបាតិមោភិក្ខុចៅវុត្តប្រធានបល័យសាមណេរធម្មធរៈកិច្ចាយនៈសូត្រប្រធានបល័យប្រែសាមណេរវិមលកិច្ចាយនៈសូត្រប្រធានបល័យសាមណេរកវិធច្ចៈកិច្ចាយនៈសូត្រសាមណេរវិនយធរៈកិច្ចាយនៈសូត្រប្រធានបល័យសាមណេរចន្ទធម្មៈកិច្ចាយនៈសូត្រនិងប្រធានបល័យសាមណេរសិរីសុវណ្ណៈកិច្ចាយនៈសូត្រប្រធានបល័យសាមណេរពុណជាតិកោសកៈសាមណេរឆាល់ប្រធានបល័យសាមណេរវិចិតៈប្រធានបល័យសាមណេរញានុត្តរៈប្រធានបល័យសាមណេរអធិមុតកៈកិច្ចាយនៈសូត្រនិងប្រធានបល័យអញ្ចឹងមានចំនួន15អង្គចឹងប្រហែលជាយើងថ្ងៃនោះគឺយើងបវារណាហើយយើងចាប់ផ្ដើមសូត្រនៅពេលដែលឆាន់ព្រឹកចប់ណាឆាន់ព្រឹកចប់ម៉ោង8នេះនឹងតឹងពោះបន្តិចដែរសូត្រមហត់ទៅស្រកវិញហើយណាចឹងយើងនឹងជ្រើសរើសបានសាសនៈអាជាណីនៅក្នុងថ្ងៃមុខនៅពេលដែលសូត្រចាំមាត់ទៅណាទោះបីជាថ្ងៃមុខផ្លាត់ភ្លេចទៅមែនតែយើងនឹងហៅថាជាប់ជាឧបនិស្ស័យទន្ទិញទៅរៀនក៏ចាប់យល់ណាហើយ